ជំរាបសួរបង OK បងថ្ងៃហ្នឹងមកថតអីគេដែរ? ថត interview អបអរសាទរទៅកាន់ DRSB Express បាន9ឆ្នាំហើយ អីយ៉ាបងទុំឃើញបងនៅក្រៅអ៊ុយសង្ហាខ្លាំងណាស់ អរគុណច្រើនអរគុណ តែបងភាគច្រើនoutfit របស់បងអញ្ចឹងណាចាបងកំងមកពីណាដែរ? DRSB Express។ OK ចាប់បងសំបីចំណុចពី DRSB។ OK ទី1គឺល្អមែនតើសម្រាប់អ្នកគេគាត់សម្រាប់អ្នកគេដែលគាត់អត់ចេះចិនពិបាកអត់ចង់បង្កើត app ចិនគឺ DRSB Express ចូលទៅដល់ធ្វើការវាយឈ្មោះអវ៉ាន់ដែលបងចង់ទិញឃើញមកពីរគឺ promotion promotion និយាយទៅមានរហូតតែម្ដងអញ្ចឹងសម្រាប់បងបងដែលគាត់ចង់ចំណាយតិចអីចំណេញច្រើនអីគឺ DRSB Express ជាជម្រើសល្អមែនតើហើយទី3ទី3គឺថាបើសិនជាពួកគាត់កំងអវ៉ាន់មកខុសទំហំខុស size បែកបាក់អីគឺខាងបងបង DRSB Express គឺគាត់ធានាឲ្យចេញឲ្យវិញ100%តែម្ដងអញ្ចឹងទំនុកចិត្តមក បងដឹងច្បាស់សាហាវសង្ស័យ ចាប់ចាប់បងពីដំបូងឡើយបងស្គាល់ DRSB តាមណា? អូយខ្ញុំស្គាល់តាមមិត្តភ័ក្តិត មិត្តភក្តិតនិយាយរួមទៅ fan ពិតពិតបងបង នេះគាត់ប្រើប្រើល្អបងដល់ពេលទៅគាត់ថានេះកំងចិនកំងតាម app នេះទៅ app ខ្មែរ100%អញ្ចឹងណាជួយដល់ប្រទេសជាតិយើងដែរអញ្ចឹង ចុះចុងឆ្នាំហ្នឹងមានបានដាក់កំងនៅចាបង? ហើយហើយដាក់ហើយកំពុងកំពុងតែរងចាំអវ៉ាន់មកដល់ធ្វើការពាក់ដល់លេងឆ្លងឆ្នាំ OK បង OK ចឹងអរគុណច្រើនបង។